សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នានៅក្នុងមេរៀនថ្មីអញ្ចឹងនៅក្នុងវគ្គមុនយើងបានសិក្សាពីមេរៀនថ្មីរួចមកដែរហើយប៉ុន្តែមិនមែនជាអីគេមិនមែនជាមេរៀននេះទេអញ្ចឹងវគ្គនេះយើងមកសិក្សាអំពីមេរៀនថ្មីដែរដែលជាមេរៀនថ្មីណាអញ្ចឹងនៅក្នុងវគ្គនេះយើងនឹងមានពាក្យថ្មីថ្មីមកបង្ហាញដល់បងប្អូនទាំងអស់គ្នាថាពាក្យទាំងអស់នេះយើងត្រូវអានវាម៉េចហើយពាក្យទាំងអស់នេះវាមានន័យបែបម៉េចឥឡូវយើងមកមើលវីដេអូយើងទាំងអស់គ្នាចង់ដឹងថាការពាក្យអ្វីខ្លះដែលនៅលើក្តារខៀនរបស់យើងណាឥឡូវយើងមើលចំណុចកគេថាម៉េចអំណានអំណានពាក្យអញ្ចឹងសួរថាអំណានពាក្យហ្នឹងយើងមានពាក្យអីខ្លះមានជាពាក្យអីគេទំងន់ពាក្យអីទៀតទំអីគេទំលាក់ទំទៀតសង់សង្កត់អញ្ចឹងយើងមើលមកអំណានពាក្យរបស់យើងមានប៉ុន្មានពាក្យមាន3ពាក្យចឹងសួរថា3ពាក្យរបស់យើងហ្នឹងយើងអាចអានថាមួយខ្លះទំងន់គេអាចអានថាម៉េចគេអាចអានថាអីគេតដាក់ស្រៈអ៊ំទំងនងងបតមួយមុនអញ្ចឹងយើងអាចអានចូលគ្នាមកគឺអានមកសរុបមកគឺពាក្យថាទំទំងន់អញ្ចឹងជាទូទៅគឺយើងប្រើជាបែបនេះណាទំងន់យើងសរសេរបែបណាយើងមិនសរសេរបែបនេះទេពេលដែលយើងប្រើពាក្យសរសេរណាចាក់កូនត្រូវចាំថាពេលយើងសរសេរទំនួនគឺយើងសរសេរបែបនេះទៅណាឥឡូវយើងមើលមកបន្តទៀតគេថាម៉េចគេថាទំមួយគេទំលាក់តនំងចំណោទំលោស្អីទំលាកទំលាកបាក់មួយទំទំលាក់អញ្ចឹងយើងអានថាម៉េចយើងអាចអានបានថាឲ្យគេតដាក់ស្រអ៊ំទំលោដាក់ស្រអ៊ីលីនកលាកបាក់មួយលាក់ចឹងយើងអាចអានចូលគ្នាមកពាក្យថាទុំទំលាក់អញ្ចឹងពាក្យថាទំលាក់គឺយើងអាចអានបានតាមរបៀបនេះប៉ុន្តែជាទូទៅគឺយើងសរសេរបែបដែរនេះត្រង់ណាអញ្ចឹងពេលដែលយើងសរសេរគឺសរសេរបែបនេះហើយពាក្យថាទុំទំលាក់ឥឡូវយើងមើលមកពាក្យនេះទៀតគេថាម៉េចគេថាសង់សង្កត់ពាក្យថាសង្កត់យើងអាចអានមួយបែបទៀតថាម៉េចអានថាអីគេសងសងបតៈមួយសងកនតកតបតៈមួយកតអញ្ចឹងពាក្យនេះយើងអាចអានបានថាសងសងកតអញ្ចឹងពាក្យនេះអានថាសងកតទៅនេះតើជាទូទៅគឺយើងសរសេរជាលក្ខណៈបែបនេះសងកតអូខេអញ្ចឹងពាក្យរបស់យើងសំណាមពាក្យយើងមានដូចជាពាក្យគេទំលាប់សន្ទុះទំងន់ទៅមកមានពាក្យទៀតទំអីគេទំលាក់ទៅមកមានពាក្យទៀតសងសងកតឥឡូវយើងមើលមកចំណុចខរបស់យើងវិញចំណុចខរបស់យើងមានអីគេពញ្ញុលពញ្ញុលពញ្ញុលពាក្យចាំសួរថាពញ្ញុលពាក្យរបស់យើងមានពាក្យអីខ្លះដែលត្រូវលើកមកពញ្ញុលនៅក្នុងពាក្យនេះឥឡូវយើងមើលមានពាក្យគេស្នែងស្នែងចាំចង់ដឹងថាពាក្យស្នែងរបស់យើងហ្នឹងវាមានន័យបែបម៉េចឥឡូវយើងមើលស្នែងហ្នឹងអីគេពញ្ញុលពាក្យរបស់យើងគេថាម៉េចប្រដាប់សម្រាប់ដាក់ស្នែងគ្រឿងឬអីគ្រឿងសែនត្រង់ណាប្រដាប់សម្រាប់ដាក់អីគេដាក់គ្រឿងសែនត្រង់នេះឥឡូវយើងមើលមកមួយចំណុចទៀតគឺថាម៉េចទ្រាំទ្រាំរបស់យើងពយោគពាក្យរបស់យើងមានន័យថាម៉េចគឺអីគេខំអត់មកតមកមានពាក្យទៀតអត់អត់ធ្ងន់អញ្ចឹងពាក្យថាទ្រាំមួយម៉ាត់ហ្នឹងយើងឧទាហរណ៍ថាម៉េចឡើយឧទាហរណ៍ថាយើងធ្វើអ្វីមួយពាក្យថាទ្រាំគឺយើងអីគេប្រើពាក្យថាទ្រាំតើមកពាក្យថាទ្រាំហ្នឹងមានន័យថាយើងធ្វើអ្វីមួយយើងត្រូវអីគេខំអត់
ទោះបីរឿងនឹងវាយ៉ាងណាក៏ដោយក៏យើងខំទ្រាំខំអត់បន្តមកទៀតអត់អត់ធ្មត់ខំទ្រាំអត់ធ្មត់ទៅក្នុងរឿងនឹងដោយមិនមានពាក្យតវ៉ាឬក៏អីគេឬក៏មិនមានការភ្ញាក់ផ្អើលឬក៏មិនមានការអីគេលក្ខណៈថាពាក្យអត់ធ្មត់នឹងគឺយើងទ្រាំដល់កម្រិតទោះបីការងារពិបាកប៉ុណ្ណាក៏យើងអាចទ្រាំបានណាចឹងពាក្យថាទ្រាំនឹងគឺវាមានន័យបែបបែបណាមានន័យថាគេខំអត់អត់អត់ធ្មត់ចឹងមេរៀនរបស់យើងទាំងអស់នេះគឺមានមេរៀនប៉ុណ្ណឹងមកបង្ហាញឲ្យបងប្អូនទាំងអស់គ្នាមានពាក្យថ្មីថ្មីនៅក្នុងនេះណាចឹងបន្ទាប់មកយើងនឹងទៅសិក្សាអំពីមេរៀនថ្មីទៀតដែលមានពាក្យថ្មីថ្មីសម្រាប់នៅក្នុងមេរៀនថ្មីណាអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវគ្គក្រោយបាយបាយ